Tokku Spai ផ្លូវផ្លូវនេះគេថាផ្លូវទៅបបលផ្លូវពីបបលទៅថ្មគោលផ្លូវពីថ្មគោលទៅបបលបាទចាក់ចាក់កស៊ូស្អាតណាស់បាទខ្ញុំចាំពីពីរពាន់ដប់អត់តាន់បានចាក់កស៊ូនិយាយទៅហុយបងប្អូនហើយវាជាជនរស់នៅតាមផ្លូវនឹងនិយាយតែសមមកបាទអត់មានសព័ន្ធភាពទេដីហុយមែនទេបាទឥឡូវបងប្អូនហើយស្អាតមែនទេបាទតែក្រាលកស៊ូចឹងទៅ ផ្លូវវិញធំចឹងទៅអត់មានដីហុយទេបាទផ្លូវខ្ញុំទៅខឹមតាមមុខផ្ទះខ្ញុំនឹងដល់គេចាក់ផ្លូវធំទៅចាក់ចឹងទៅស្អាតហើយអត់ហុយដីទៀតទេបាទបាទអរគុណច្រើនដែលបងប្អូនតាមដានវីដេអូខ្ញុំបាទបាទខ្ញុំបាទជូនទស្សនីយភាពស្អាតស្អាតខៀវខៀវស្រស់ស្រស់បងប្អូនជួយមកពិធីការមើលទស្សនីយភាពទាំងបានញ៉ាំបាយ បានដូចជារៀបចំបងប្អូនហើយធ្វើតាឡើលើថ្នល់អញ្ចឹងបាទយើងក៏វាអាព្រោះមិនអីទេបាទមិនអីទេបាទប្រួយប្រួយឡានវាមកពីក្រោយបាទឡានវាមកពីក្រោយអញ្ចឹងបាទវាបបេះអញ្ចឹងបាទមិនទៅស្រួលហើយទេបាទដឹងធ្វើម៉េចទេបាទយើងនៅក្រោមទឹកភ្លៀងបាទបាទ ហើយសំសំណប់សុខសប្បាយបាទបាទអរគុណច្រើនបាទជួបវគ្គក្រោយទៀតបាទ